កងទ័ពអ៊ីស្រាអែលវាយប្រហារលើកងទ័ពរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិដែលកំពុងល្បាតនៅតាមព្រំដែននៃប្រទេសលីបង់ជាប់នឹងអ៊ីស្រាអែលសេចក្តីរាយការណ៍របស់សារព័ត៌មានអាណាដូលូនៃប្រទេសទូគីបានដឹងថាកងល្បាតនៃកងរក្សាសន្តិភាពអង្គការសហប្រជាជាតិប្រចាំការនៅក្នុងប្រទេសលីបង់ដែលកំពុងធ្វើដំណើរត្រួតពិនិត្យស្ថានភាពតាមព្រំដែនលីបង់អ៊ីស្រាអែលរងការវាយប្រហារដោយកងទ័ពអ៊ីស្រាអែលគណៈកងទ័ពអ៊ីស្រាអែលបើកការវាយប្រហារទៅលើកងទ័ពមុខឃីវនោះដោយបាញ់ចេញពីខាងក្នុងនៃទឹកដីអ៊ីស្រាអែលហើយព្រឹត្តិការណ៍នេះកើតឡើងនៅថ្ងៃសៅរ៍ទី26វិច្ឆិកានេះតាមសេចក្តីរាយការណ៍បានដឹងថាការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលកើតឡើងនៅក្បែរភូមិអៃតរុននៅភាគខាងត្បូងក្នុងទឹកដីនៃប្រទេសលីបង់កងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅលីបង់បានបញ្ជាក់នៅលើបណ្ដាញសង្គមនៃបណ្ដាញសង្គម X ដែលបានចុះផ្សាយបញ្ជាក់ទៀតថាការវាយប្រហារនេះវាពុំបណ្ដាលឲ្យកងរក្សាសន្តិភាពអង្គការសហប្រជាជាតិរងរបួសទេប៉ុន្តែរថយន្តរបស់ពួកគេត្រូវរងការខូចខាតរាយការណ៍បានបញ្ជាក់ទៀតថាការវាយប្រហារនេះកើតឡើងអំឡុងដែរនៅតាមព្រំដែនអ៊ីស្រាអែលនិងលីបង់ស្ថិតនៅក្នុងស្ថានភាពស្ងប់ស្ងាត់ហើយកងទ័ពអង្គការសហប្រជាជាតិដែលប្រចាំការនៅលីបង់នោះកំពុងតែធ្វើដំណើរលើបន្ទាត់ព្រំដែនពណ៌ខៀវនៃដែនដីលីបង់បន្ទាប់ព្រំដែនពណ៌ខៀវនៅដែនដីលីបង់នេះត្រូវបានបង្កើតឡើងដោយអង្គការសហប្រជាជាតិនៅពេលដែលកងទ័ពអ៊ីស្រាអែលសម្រេចដកទ័ពចេញពីប្រទេសលីបង់នៅឆ្នាំ2000យ៉ាងណាសេចក្តីថ្លែងការណ៍របស់កងទ័ពអង្គការសហប្រជាជាតិបានឲ្យដឹងថាការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលវាត្រូវតែទទួលការថ្កោលទោសព្រោះកងទ័ពមុខឃីវរបស់អង្គការសហប្រជាជាតិមិនបានធ្វើការវាយប្រហារទៅលើកងទ័ពអ៊ីស្រាអែលជាមុននោះទេហើយកងទ័ពមុខឃីវនេះមានបេសកកម្មដើម្បីរក្សាសន្តិភាពតាមបេសកកម្មរបស់អង្គការសហប្រជាជាតិនៅតាមព្រំដែនរវាងអ៊ីស្រាអែលនិងលីបង់អ្នកនាំពាក្យសម្រាប់កងរក្សាសន្តិភាពនៃអង្គការសហប្រជាជាតិប្រចាំប្រទេសលីបង់នោះបានថ្លែងថ្កោលទោសអ៊ីស្រាអែលជាខ្លាំងហើយថាក៏ថ្កោលទោសផងដែរក្រុមពាក់ព័ន្ធទាំងអស់ដែលនាំឲ្យមានអស្ថិរភាពនៅតាមព្រំដែនរួមរវាងអ៊ីស្រាអែលនិងលីបង់នោះភាពតានតឹងបានឡើងកម្ដៅជាខ្លាំងនៅពេលនោះនៅតាមព្រំដែនរវាងលីបង់និងអ៊ីស្រាអែលហើយចំពេលនោះក៏មានការពើតប្រយុទ្ធគ្នារវាងកងកម្លាំងហ៊ីបឡោះនៅក្នុងដែនដីលីបង់នេះជាមួយនឹងកងទ័ពអ៊ីស្រាអែលហើយទីបំផុតក៏ភាគីទាំងពីរទូសង្គ្រាមខុនធ្វើនៅឆ្នាំ2006ភាពតានតឹងនៅតាមព្រំដែនចំពេលដែរមានការវាយលុករបស់កងទ័ពអ៊ីស្រាអែលចូលទៅតំបន់កាហ្សាស្រីបនៃដែនដីប៉ាឡេស្ទីនដែលជាការសងសឹករបស់កងទ័ពអ៊ីស្រាអែលសងសឹកព្រោះតែពួកអាម៉ាប៉ាឡេស្ទីនលួចវាយប្រហារចូលទៅដែនដីអ៊ីស្រាអែលកាលពីថ្ងៃទី7តុលាដោយបាញ់រ៉ុកកែតយ៉ាងតិច 5,000 គ្រាប់ចូលទៅដែនដីអ៊ីស្រាអែលនោះបណ្ដាលឲ្យអ៊ីស្រាអែលបើកទ្វារសង្គ្រាមសងសឹកភ្លាមៗតែម្ដងមកដល់ពេលនេះអ៊ីស្រាអែលបានទន់ប្រតិកម្មចំពោះការថ្កោលទោសរបស់កងរក្សាសន្តិភាពអង្គការសហប្រជាជាតិប្រចាំការនៅលីបង់នោះទីប្រហែលថ្ងៃចុងក្រោយនេះពួកហ៊ីបឡោះបានស្ងប់ស្ងាត់ក្នុងការលួចវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលនៅគណៈដែរយុទ្ធសន្តិភាពរយៈពេល4ថ្ងៃចូលជាធរមាននៅព្រឹកថ្ងៃសុក្រក្នុងសប្តាហ៍កន្លងមកនេះនៅតំបន់កាហ្សាស៊ីមកដល់ពេលនេះការអនុវត្តបទឈប់បាញ់គ្នារវាងអ៊ីស្រាអែលនិងពួកអាម៉ាប់ប៉ាឡេស្ទីនចូលដល់ថ្ងៃទី3ហើយភាគីទាំងពីរពិតជាស្ងប់ស្ងាត់ក្នុងការវាយប្រហារគ្នាប៉ុន្តែបទឈប់បាញ់គ្នារយៈពេលដ៏ខ្លីបំផុតនេះកំពុងតែធ្វើឲ្យមានការព្រួយបារម្ភរបស់អ្នកសង្កេតការណ៍ជាតិអ្នកសង្កេតការណ៍អន្តរជាតិដែលចាត់ទុកថាគួរតែបន្តថែមទៀតនៃការផ្អាកការប្រយុទ្ធគ្នានេះប្រយោជន៍ដើម្បីដោះលែងចំណាប់ខ្មាំងបរទេសទាំងអស់ដែលពួកហាម៉ាប៉ាឡេស្ទីនចាប់ពង្រត់ចេញពីទឹកដីអ៊ីស្រាអែលកាលពីថ្ងៃទី7តុលានោះមានរហូតដល់ទៅ240នាក់រយៈពេល2ថ្ងៃចុងក្រោយនេះចំណាប់ខ្មាំងបរទេសត្រូវបានរាយការណ៍មកថាបានដោះលែងជាង50នាក់ប៉ុន្តែការដោះលែងចំណាប់ខ្មាំងបរទេសទាំងនោះដែលមានជនជាតិអ៊ីស្រាអែលផងដែរនោះគឺជាការដោះដូររវាងប្រជាជនប៉ាឡេស្ទីនដែលអ៊ីស្រាអែលចាប់ខ្លួនចោទពីបទឃុបឃិតជាមួយពួកហាម៉ាប៉ាឡេស្ទីនផងដែរហើយបទឈប់បាញ់គ្នានេះក៏ផ្ដល់ឲ្យប្រជាជនប៉ាឡេស្ទីនបន្តស្វែងរកទម្រង់រត់ភៀសខ្លួនថែមទៀតបើតាមសេចក្តីរាយការណ៍បានដឹងថាជនភៀសខ្លួននៅតំបន់កាហ្សាស៊ីភៀសខាងត្បូងកំពុងតែរត់ចាកចេញពីតំបន់នេះរត់ចូលទៅដល់ព្រំដែនកាហ្សាស៊ីជាប់នឹងប្រទេសអេស៊ីបមករាពេលនេះបទឈប់បាញ់គ្នាត្រូវបានអនុវត្តតែយ៉ាងណាអ្នកជំនាញផ្នែកយោធាបារម្ភថាអ៊ីស្រាអែលទំនងនឹងអាចពន្យារពេលថែមទៀតឬក៏លើកពេលថែមទៀតដើម្បីដោះដូរចំណាប់ខ្មាំងនិងសម្រួលដល់
ដល់ការនាំចូលជំនួយរបស់សហគមន៍អន្តរជាតិចូលទៅតំបន់កាហ្សាស៊ីពិតមែនប៉ុន្តែអ៊ីស្រាអែលនិងមិនលើកលែងដាច់ខាតហើយចាំមិនចង់សង្គ្រាមទុះខ្លាំងបំផុតជាងមុនទៅទៀតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីន ណេតាន់យ៉ាហ៊ូ អគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូគូទ្រេសបានទទួលថាតំបន់កាហ្សាស៊ីបនេះនៅពេលដែលទ័ពអ៊ីស្រាអែលដកចេញពីទីនេះគួរតែមានទ័ពអន្តរជាតិគេហៅថាពហុសាសលោកអង់តូនីយ៉ូគូទ្រេសស្នើឲ្យសហរដ្ឋអាមេរិកនិងប្រទេសអារ៉ាប់ជាអ្នករ៉ាប់រងសន្តិភាពសម្រាប់ដែនដីកាហ្សាស៊ីបនេះជាមួយគ្នានេះប្រធានាធិបតីអេហ្ស៊ីបក៏ទទួលថាតំបន់កាហ្សាស៊ីបនេះគឺមិនត្រូវមានយោធាឬកងទ័ពណាទាំងអស់លើកលែងតែកងទ
យោធានោះទីសម្រាប់អ៊ីស្រាអែលគឺនាយករដ្ឋមន្ត្រីរបស់ប្រទេសនេះបានថ្លែងដោយទាត់ចោលទាំងអស់ដែលបញ្ជូនទ័ពអន្តរជាតិទៅកាហ្សាស្រីបើអ៊ីស្រាអែលមិនទាន់បោះសម្អាតបានពួកអាម៉ាប៉ាឡេស្ទីននេះយ៉ាងណាការប៉ះទង្គិចគ្នាដែលអ៊ីស្រាអែលបើកការវាយប្រហារទៅលើកងទ័ពរក្សាសន្តិភាពអង្គការសហប្រជាជាតិនៅលីបង់ដែលកំពុងល្បាតតាមព្រំដែនលីបង់អ៊ីស្រាអែលនោះក៏ជាការផ្ដើមឲ្យមើលឃើញមួយផងដែរថាអ៊ីស្រាអែលបើទោះជាគ្មានចេតនាចង់វាយប្រហារក៏ដោយប៉ុន្តែវាជាការព្រមានទៅអង្គការសហប្រជាជាតិរួចទៅហើយ